អូម៉ែថ្ងៃនេះមើលទៅដូចរៀងញឹមញែមស្រស់ដល់ហើយម៉ែ ញញឹមញញែមតិចហើយបងប្អូនបាទញឹមញែមបងប្អូនបាទនិយាយពីគ្រាន់តែម៉ោងបាយភ្លាមនិយាយពីមាសឡើងដូចកជ្រួចហ្មងបងប្អូនបាទដូចកជ្រួចបាទឡើងណាឡើងខ្លាំងមែនតើបាទឡើងខ្លាំងណាអឺបាទបាទវាសួរហេបាទនិយាយទៅតាក់តងនឹងសង្គ្រាមអេរ៉ង់តិចបងប្អូនបាទសហរដ្ឋអាមេរិកជាមួយនឹងអ៊ីស្រាអែលចាប់ដៃគ្នាបង្ក្រាបបាទនុយក្លេអ៊ែររបស់អេរ៉ង់ប៉ុន្តែអាមេរិកគាត់គាត់លោកដូណាល់ត្រាំនិយាយឲ្យសកត់ធ្ងន់ណាគាត់ថា they can never have a nuclear weapon អាហ្នឹងសំខាន់ណាស់គាត់សកត់ធ្ងន់ហ្មងគាត់ថាពីពួកគេមិនអាចមានអាវុធនុយក្លេអ៊ែរបានទេ បាទមិនអាចមានបានទេអញ្ចឹងគាត់បន្លត់ទៅហើយរឿងនេះមិនមែន2 3ថ្ងៃចប់ហើយក៏មិនមែនមួយអាទិត្យដែរប្រើពេលវេលាយូរបាទហើយនៅលើពិភពលោកនេះណាប្រទេសដែលសហរដ្ឋអាមេរិកគិតនៅក្នុងចិត្តមានតែពីរប្រទេសគត់ទី1ចិនទី2រុស្ស៊ីបាទរុស្ស៊ីនឹងអាចនិយាយគ្នាបានទៀតបើចិនគឺជាដៃគូបាទប្រកួតប្រជែងបាទផ្នែកបាទសំខាន់សំខាន់ច្រើនណាស់ទី1តាក់ទងនឹងសេដ្ឋកិច្ចបាទគឺប្រកួតប្រជែងគ្នាមកដល់ពេលបច្ចុប្បន្នហ្នឹងទី2ទៀត technology បាទអូនិយាយពីអាមេរិកមានអីសឹងតែចិនមាននឹងដែរនៅពេលបច្ចុប្បន្ននេះណាហើយតាក់ទងនឹង military ទៀតបងប្អូនបាទអាវុធបាទតាក់ទងនឹងតបទាហានអីហ្នឹងគឺសហរដ្ឋអាមេរិកមានអីក៏ចិនមានប្រហាក់ប្រហែលគ្នាដែរបាទបាទអញ្ចឹងយើងមើលដូចស្ថានភាពជាក់ស្ដែងនៅតៃវ៉ាន់អីក៏តៃវ៉ាន់អីបងប្អូនក៏មានអាមេរិកចូលជ្រៀតជ្រែករឿងហ្នឹងដែរបាទអញ្ចឹងប្រទេសនៅលើโลกនេះគឺមានតែពីរគត់ដែលអាចថាប្រកួតប្រជែងគ្នាហើយមើលទៅសមហើយល្អមើលបងប្អូនធំអេរ៉ាន់អីអាមេរិកស៊ីផុយក្រុមបាទសំខាន់ស៊ើបការរបស់សហរដ្ឋអាមេរិក CIA បាទចុះទៅវេណេស៊ុយឡារយៈពេលតែ2ខែចាប់លោកម៉ាដូរ៉ូតែ2ម៉ោងកន្លះឥឡូវនេះក្រុម CIA ទៀតបាទ CIA នៅជុំវិញពិភពលោកទាំងអស់ស៊ើបពីប្រធានាធិបតីរបស់អ៊ីរ៉ាន់បាទបាញ់តែមួយយប់គត់ស្លាប់ថ្នាក់ដឹកនាំអ៊ីរ៉ង់ច្រើនណាស់អញ្ចឹងយើងងាកមកមើលមាសយើងវិញដោយសារតែបញ្ហាភូមិសាស្ត្រនយោបាយនេះវាមានភាពតានតឹងអញ្ចឹងអញ្ចឹងបើបងសំណាងចេះតែឲ្យទិញមាសទុកទិញមាសទុកឥឡូវលេងលេងមើលបន្តិចមើលបងប្អូនបាទលេងលេងបងប្អូនដែល80000តិចទៀតស្អែកអីដល់អត់ដល់24ម៉ោងទេបងប្អូនបាទអត់ដល់24ម៉ោងទេបាទមើលទាំងពីរតែម្ដងបាទអញ្ចឹងថ្ងៃនេះគឺជាថ្ងៃពិសេសហើយដែលទិញនៅជាប់ក្បាល7 10ម៉ឺនបាទថ្ងៃស្អែកប៊ុំបាទ20ម៉ឺនបាទរាប់មកបងសំណាងដល់ពេលហ្នឹងខ្ញុំឲ្យបងប្អូនលក់ហើយបាទអញ្ចឹងទិញដើម្បីចំណេញបាទសូមអរគុណ។